កនំចិនចង់ចាត់អោព្រះចាំអើយរវៃអ្នករះគូម្លេះអញមកគិតអីពុកកុំអញកុំតែស្លាញ់កូននឹកមកអីយើងព្រៀបដូចជាស្លាញ់ក្នុងដៃចំណែកគេវិញព្រៀបដូចជាតែមួយយោរ៉ាខ្ញុំដឹងខ្លួនខ្ញុំច្បាស់ពុកអឺបងចង់លឲ្យកូនម្ដាយគេទៅមកស្ដីបន្ទោសឲ្យពុកកាលពីថ្ងៃមុនអញ្ចឹងពុកទៅសម្រាកមួយថ្ងៃបាទពុកក្តីស្រមៃតើខ្ញុំគួរតែធ្វើយ៉ាងណាមានអោកាំងបានក្បែរជីវិតជាគូកបស្រីនេះតាមផ្លូវនេះស្ងាត់មកកូនតែប្រយ័ត្នប្រយែងនេះនាងអូខ្ញុំមានអ្នកពុកមកពីកាប់អស់នេះត្រង់ឃើញតែឃើញតែយើងឃើញហើយយើងមានអត់ភ្នែកទេចាំមើលអាសង្ហាយលបងស្ទាក់វាយវាទៅយើងមិនស្ទាក់វាយឲ្យនាំផ្លាក់ដៃយើងយើងមានវិធីវិធីអីទៅលបងវិធីអីលបត្រោះមិនបាច់សួរច្រើនទេហើយមេអីមកពីណាវិញហ្នឹងខ្ញុំមកពីសាហ្នឹងហើយដល់តាមផ្លងប្រយ័ត្នប្រែងណាស្ងាត់ណាចា៎បាទខ្ញុំទៅសិនណាកូនអ្នកណាគេហ្នឹងកូនអូណាម៉ៃកូនអ្នកស្រីម៉ៅពុកចិត្តរកកូនគេល្អមិនដូចចិត្តរកម៉ៃគេសោះបាទអូយចូលផ្លងឈ្ងាត់ណាស់មិនមកស្រីអញដល់តាមព្រៃអូយយើងមកដើរទេអាតាមផ្លូវនោះហ៎ជួបតែអ្នកក្រខ្ញុំឆ្លងតតាមចាប់សិនហើយយើងមានសិតអីមកឲ្យខ្ញុំឈប់ហ៎ខ្ញុំចោលបាក់ចោលនេះហ៎ចោលអើយចុះលោកចោលឯងចង់ផ្លន់លុយខ្ញុំក៏ចង់ផ្លន់ខ្លួនខ្ញុំផ្លន់លុយឲ្យលឿនណាបាទមិនចង់មកគុំឲ្យប្តឹងពលីហាលោកចៅឈប់សិនឲ្យខ្ញុំសុំលុយខ្លះមកមែនលោកចៅចង់មកបើចង់រស់ចង់រស់បើចង់រស់ខ្ញុំសុំផ្លេចយើងឈ្មោះអសង្ហាអសង្ហានេះសោចោលនឹងផ្លន់យើងហើយប្រឈ្មោះយើងទៀតនឹងហើយអសង្ហាអាចចោលពីម៉េចលំយូរឡេះគ្រាន់តែយកវបទៅដាក់ប៉ុណ្ណឹងសោះយើងមិនដឹងបានសម្រាប់ចៃមានអ្នកឃើញអត់អត់មានអ្នកគេឃើញទេអាលំខ្ញុំនេះអាធ្វើការបានល្អចាញ់ប៉ោឲ្យស៊ីកលីនគូវ៉ាវកលីនគូខ្ញុំអត់ចង់ស៊ីម៉ានទេខ្ញុំចង់ស៊ីកលីនប្រុសហើយខ្ទើយចាចាប់បាត់កូនចាប់អញខ្ទើយ
នៅជាមួយយូរឯងធ្វើដូចមិនដឹងអាសង្ហាផ្លន់លុយយើងអស់ហើយកូនខ្ញុំជឿឯម៉ាក់សង្ហាគាត់ធ្វើបែបនេះហីមែនហើយផ្លន់ហើយប្រាប់ឈ្មោះទៀតដាក់ណាចោលផ្លន់ហើយប្រាប់ឈ្មោះទៀតអ្នកស្រីមែនណាហឺម៉ាក់ចង់រួចទៅកូនថានឹងមានអាក្រក់ម្ល៉េះខ្ញុំជឿថាបងសង្ហាធ្វើអញ្ចឹងហីបងមិនមិនជឿចាំបងនោះចែកចែកផ្ទះវាអញ្ចឹងក៏បានខ្ញុំអត់ជឿថាបងសង្ហាធ្វើអញ្ចឹងហីរកម៉ែគេសោះយីកូនពងតែញ៉ាំញ៉ាំអីតើឯងអីពុកសង្ស័យកូនពុកលឹកមានសាហាដែរមានណាពុកណាយពុកប្រាប់ឲ្យហើយស្លាញ់កូនណាស្លាញ់ទៅមិនតែកុំឲ្យស្លាញ់កូនម៉ៅមិនពុកគេប្រៀបដូចជាទេមយូរ៉ាចំណែកកូនវិញប្រៀបដូចជាចលែងក្នុងដៃអញ្ចឹងខ្ញុំក៏ដឹងខ្លួនខ្ញុំច្បាស់ដែរពុកខ្ញុំហ៊ានទៅស្លាញ់គេទេអើបដឹងល្អហើយកូនអាសង្ហាឯងនៅផ្ទះទេអីជំរាបសួរមិញជំរាបសួរអ្នកទាំងអស់គ្នាមកផ្ទះខ្ញុំមានរឿងអីដែរយើងមកនេះចង់ដឹងថាឯងនេះចោលពិតប្រកបអស់អាកំពូលចោលចោលអីទៅខ្ញុំវ៉ៗអស់ហើយនេះហ៊ូហ៊ូធ្វើចោលហើយធ្វើបើទៀតចោលនេះណាជាចោលឯងហ្នឹងខ្ញុំជាចោលខ្ញុំមិនដឹងអីទេអាលឹមឡើងឆៃឆេលផ្ទះវាតិចគុំយើងឆៃឆៃឆៃទៅយើងបានធ្វើយើងខ្លាចទេឃើញអត់ម៉ាក់ខ្ញុំប្រាប់ម៉ាក់ឯងហើយថាគាត់មិនចោលទេគាត់ជិមនឹងល្អនេះលោកស្រីមិនត្រូវលើផ្ទះខ្ញុំវិញឯងជាអ្នកលួចហើយមិនបាច់ធ្វើពើទេខ្ញុំបានលួចទេម៉ៃម៉ៃបងបានលួចទេឃើញផងតាំងច្បាស់លោះហើយហើយខ្ញុំជឿទៀតហ៎អាសង្ហាម្ដងនេះឯងរឹមលួចទេនឹងខ្ញុំនឹងខ្ញុំប្រាប់ហើយថាយើងមិនមែនជាចោតទេចាប់លែងកូនយើងភ្លាមលែងយើងលែងយើងឲ្យខ្ញុំលែងកូនឯងហីបើកូនឯងលួចរបស់ទ្រព្យយើងហើយណាខ្ញុំបានលួចតែអ្នកស្រីតាមពិតមានអ្នកចង់ធ្វើបាបខ្ញុំទេអ្នកណាធ្វើបាបឯងលបងឯងហ្នឹងលែងយើងនោះអាវានេះសតយកអាវទៅមកនេះលោកស្រីហោះតើបណ្ដឹងហើយមិនទៀតហើយអោខ្ញុំទៅពាក់ព័ន្ធនេះក្នុងការលួចកបោមស្រីដែរចោលហ្នឹងវាប្រាប់ឈ្មោះថាសង្ហាហើយវាពាក់អោនេះអូខ្ញុំទីចោលខ្ញុំប្រាប់ឈ្មោះស្រីឯងទេម៉េចជឿខ្ញុំទៅណាជឿខ្ញុំទៅណាហើយខ្ញុំជឿហ៎មួយកំភ្លៀងនេះគឺយើងមិនមុនជឿជាឯងមកកំភ្លៀងនេះនេះគឺសម្រាប់មនុស្សអាក្រក់ដូចជាឯងមិនឯងកូនមិនអីពុកឈឺខាងក្រៅមិនដូចឈឺខាងក្នុងឯពុកធ្វើអាចអើណាមាននឹងលបងលបងឯងប៉កែរៀបលបិចម្លេះហាថាម៉េចរៀបលបិចមានហើយលោកស្រីតាមពិតខ្ញុំស្ាប់លឺអូមានអ្នកនៅតែលីងអកតាល្អ
អាក្លឹមយូមនេះគ្រាន់តែឲ្យលួចឲ្យប៉ុណ្្នឹងសោះនេះលោកប្រុសនេះលោកប្រុសមានអ្នកតាមអត់អត់ចង់ធ្វើស្អីហ្នឹងដបងលួចឲ្យសង្ហាយូមមកធ្វើអីជាងលួចឲ្យសង្ហាមកប្លន់អ្នកស្រីមកអ្នកស្រីមកភ្លើភ្លើអញ្ចឹងគ្មានតែដឹងអីទេហើយយើងប្រាប់គាត់ថាយើងឆ្លាតសង្ហាគាត់ជឿដែរជឿតាមពិនមានគ្នាអាក្រក់ក្រក់ចឹងសោះទៅប្រាប់គាត់ចាំមិនអញប្រាប់យើងខ្ញុំប្រាប់មិនតោះសង្ហាខ្ញុំសុំតោះអីទេយើងមិននឹកស្មានតឯងនេះគឺជាមនុស្សអាក្រក់អញ្ចឹងសោះលោកប្រុសខ្ញុំអាក្រក់តែអញ្ចឹងយូរហើយមិនបាច់សុំតោះទេអ្នកក្រដូចខ្ញុំសុំឲ្យអ្នកទាំងអស់គ្នាមកសុំតោះខ្ញុំវិញខ្ញុំចិនចំចាប់ជួយបូយ៉ាអមសុំតោះមិនគិតចេតនាទេហើយខ្ញុំសុំតាំងគ្នាកូនកូនលោកជឿអីជឿពុកមិនអាចជមអុយបងសង្ហើយកុំខឹងនឹងអ្នកនាងខ្ញុំអីអ្នកនាងខ្ញុំឆេងឆៅតែអញ្ចឹងទេទីសុំតោះណាមិត្តភ័ក្តិមិត្តភ័ក្តិឯណាគេមិត្តភ័ក្តិដូចជាឯងយោឲ្យតែមនុស្សចេះតែខ្លួនអាចធ្វើមិត្តភក្តិជាមួយខ្ញុំបានទាំងអស់គ្នាខុសហើយគ្នាខ្មាស់ឯងខ្លាំងណាស់នេះមែនហើយឲ្យមីងសុំតោខែកក្រោយមីងឲ្យរៀបការជាមួយកូនស្រីមីងមីងមិនគិតថ្លៃទេមែនស្រីស្រីឃើញចឹងកើតទៅដឹងមីងប្រកប10លានចោះកុំឲ្យគេនេះគិតថាមីងនេះចិត្តងាយពេកបងសង្ហាចាំការសារភាពស្រីគយគុនបងទាំងស្រងចរណៃក៏មាន